ជម្រាបសួរបងប្អូនអ្នកជុំតាមដានព្រមមានតាម Facebook ទាំងអស់ហើយបងប្អូនប្រហែលជាបានដឹងបានស្គាល់ថាលោកបណ្ឌិតកែមឡៃជាអ្នកវិភាគនយោបាយមួយរូបដែលឯករាជ្យហ៊ាននិយាយការពិតពីសង្គមខ្មែរប្រាប់មហាជនប្រាប់កូនខ្មែរឲ្យបានដឹងមិនដូចពួកអាបណ្ឌិតមួយចំនួនតាំងខ្លួនជាបណ្ឌិតកំណត់ជាឆ្កែបំរើយួនលោកឧត្តមអតិខ្លួនឯងដើម្បីអំណាចដើម្បីបំស័កតែលោកបណ្ឌិតកែមឡៃជាអ្នកឯករាជ្យមួយរូបគាត់មិនលោកឧត្តមអតិរបស់ខ្លួនធ្វើឆ្កែបំរើបរទេសឡើយបាទតែឥឡូវនេះត្រូវបានអាជុនថោកទៀតអាជុនដៃដល់អាឈាមថោកអាឈាមខ្មៅបានបាញ់សម្រាប់គាត់យ៉ាងសាហាវខូខើជាទីបំផុតឲ្យខ្ញុំក៏បានឃើញទៅគឺថាអួលដើមកនិយាយមិនចង់ចេញមានការតបស្ដាយមែនតើបាទដែលអ្នកស្នេហាជាតិត្រូវគេធ្វើបុកទុកមនុស្សតិចទៅគេចាប់ចងតិចទៅគេបាញ់សម្រាប់មិនចេះចប់មិនចេះហើយឥឡូវដល់ថ្នាក់លោកកែមឡៃគេបាញ់សម្រាប់ទៀតហើយគឺថាចាក់ចេញឆ្ងាយពីរូបយើងហើយអ្នកស្នេហាជាតិបាទម្ដងមួយហើយបងប្អូនទាំងអស់គ្នាហើយសូមផ្ដាំទៅលោកហ៊ុនសែនផងសូមវែកមុខចាប់អាជុនដៃដល់នៅពីក្រោយខ្នងដែលបាញ់សម្លាប់លោកកែមឡៃរកឲ្យឃើញផងព្រោះថាអាជុនដៃដល់នៅពីក្រោយខ្នងនោះมันមកពីប្រទេសក្រៅណាទេនៅក្នុងទឹកដីខ្មែរហ្នឹងហើយប្រទេសខ្មែរដល់តូចមួយរកចាប់អាជុនដៃដល់នៅក្រោយខ្នងឲ្យបានឃើញផងឲ្យបានដឹងផងប្រាប់មហាជនឲ្យបានដឹងថាអាជុនដៃដល់នោះជាអ្នកណានៅក្រៅខ្នងបាញ់សម្លាប់លោកកែមឡៃណាហើយកុំដឹងពេកដឹងតែរឿងលោកកឹមសខាស៊ីបាយស្រាក់និងដេកជាមួយស្រីមួយយប់ប្រមាណដងគឺដឹងណាស់ពួកអត្រោប្រងក្នុងទឹកដីខ្មែរមួយចំនួនគឺដឹងមែនតើបើយួនទោះនៅក្នុងទឹកដីខ្មែរយ៉ាងអនាធបត័យនឹងកាប់បំផ្លាញព្រៃឈើក្នុងទឹកដីខ្មែរយ៉ាងអាលីហានហោចអស់ហើយចំនួនដីធ្លីមិនចេះចប់មិនចេះហើយដែលមន្ត្រីក្រមអាវាតរបស់សម្ដេចហ៊ុនសែនដូចជាអុកញ៉ានិងមន្ត្រីរាជការផ្សេងៗនានាបានខុបខិតគ្នាយកដីប្រជាពលរដ្ឋរបស់ខ្លួនធ្វើជាកម្មសិទ្ធិឯកជនហើយប្រជាពលរដ្ឋខ្មែរបានប្តឹងរាប់រយញាតទៅប្តឹងដាក់ញាតទៅសភាផងដាក់ទៅសម្ដេចហ៊ុនសែនផងសិតតែមិនបានទទួលញាតមិនដឹងមិនលឺតែចំពោះរឿងក្តិតរឿងក្តរសំបីតលោកកឹមសុខាស៊ីបាយចាងស្រាក់រឿងលោកកឹមសុខាដេកជាមួយស្រីមួយយប់ប្រមាណដងសំលេងផ្សាយអាប់វីដេអូនិយាយពីដឹងហើយដឹងតែរឿងចំនួនដីធ្លីរឿងយួនពេញស្រុកខ្មែររឿងយួនឈ្លានពានលើទឹកដីខ្មែរពួកលោកឯងនេះធ្វើកោធ្វើថ្លង់ធ្វើមិនដឹងធ្វើមិនលឺតែសំធ្វើជានាយករដ្ឋមន្ត្រីអត់ណាដែលមានមនុស្សចោលមកសៀតមកធ្វើការបំរើជាតិយ៉ាងនេះបងប្អូនតែភ្ញាក់ខ្លួនភ្ញាក់រលឹកឡើងកុំកាប់មុខដល់ណាទៀត